សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីថាសលៀកសម័យចុះស្អាតតែច័ន្ទស្រីខួញតែងខ្លួនឈុតសម្លៀកបំពាក់កូនក្រមុំកាន់តែស្អាតខ្លាំងអតីតបៃកភេបThe Voice Kid Cambodia រដូវកាលទី1ច័ន្ទស្រីខួចបច្ចុប្បន្នតារាស្រីវ័យក្មេងរូបនេះធ្លាប់បានធ្វើឲ្យមហាជននិងអ្នកគាំទ្ររបស់នាងផ្ទាល់ មានការភ្ញាក់ផ្អើលជាមួយរូបសម្ផស្សធំពេញវ័យមានសម្រស់ស្រស់ស្អាតប្លែកខ្លាំងតែម្ដងយ៉ាងណាមិញតារាស្រីវ័យក្មេងរូបនេះមានសមត្ថភាពអាចច្រៀងបានយ៉ាងពីរោះមិនថាបទមនោសញ្ចេតនាឬបទញាក់កន្ត្រាអារម្មណ៍នោះទេសុទ្ធសឹងតែពីរោះគួរឲ្យចង់ស្ដាំក្នុងនោះដែរចាន់ស្រីខួចក៏កាន់តែទទួលបានប្រជាប្រិយភាពពីទស្សនិកជនជាច្រើនបន្ទាប់ពីបញ្ចប់ការប្រកួតពីកម្មវិធី The Voice Kid Cambodia រួចមក មិនត្រឹមតែប៉ុណ្ណោះវិលីចេះតែទៅមុខពេលនេះនាងពេញក្រមុំស្ដងហើយមានមុខមាត់ស្អាតចំណែកការលេងខ្លួនក៏ស៊ីវិលីទៅតាមបែបយុវវ័យផងដែរដោយឡែកថ្មីថ្មីនេះតារាស្រីវ័យក្មេងរូបនេះបានធ្វើឲ្យแฟนជាច្រើនលង់នឹងសម្រស់នាងសាជាថ្មីដោយនាងបានទទួលថតសម្អាងការស្លៀកនៅឈុតកូនក្រមុំមើលទៅពិតជាប្លែកភ្នែកខ្លាំងស្របពេលដែលតារាស្រីរូបនេះធ្លាប់តែស្លៀកពាក់បែបខ្ជូតខ្ជួន តែពេលមកស្លៀកឈុតកូនក្រមុំបែបនេះទៅកាន់តែមានសម្រស់ស្រស់ស្អាតបែបនារីខ្មែរទាំងទឹកមុខនិងកាយឆោពិតជាទន់ភ្លន់តែម្ដងបន្ទាប់ពីទស្សនិកជននិងអ្នកគ្រប់គ្រងជាច្រើនបានឃើញរូបភាពថ្មីចាន់ស្រីខួចរួចមកមានតែពាក្យសរសើរពីរូបសម្ផស្សដ៏ផុសផង់បច្ចុប្បន្ននាងពេលស្លៀកឈុតកូនក្រមុំបែបនេះទៅពិតជាស្អាតនិងស័ក្តិសមខ្លាំងណាស់ចាជាការពិតណាស់បងប្អូន បងប្អូនជាច្រើនប្រកាសជានៅចាំច័ន្ទស្រីខួចដែលជាអតីតបេក្ខជននៅក្នុងកម្មវិធី The Voice Kid Cambodia រដូវកាលទី 1 មកដល់ពេលបច្ចុប្បន្ននេះគេមានវ័យកាន់តែធំហើយក៏ជាវ័យមួយដែលកាន់តែស្រស់ស្អាតផងដែរគេស្លៀកពាក់បុរាណក៏ស្អាតសម័យក៏ស្អាតជាពិសេសឈុតកូនក្រមុំបែបនេះគឺពិតជាស័ក្តិសមឥតខ្ចោះតែម្ដងមើលទៅពិតជាស័ក្តិសមជានារីខ្មែរ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា